ខ្ញុំទទួលបានសំណួរមួយពីអ្នកស្ដាប់ផតខាសថាហេតុអីបានជាជូកលៀងមកយំនៅក្នុងមុខអសັບរបស់ចៅអ៊ីមូលហេតុអាចមាន3ទីមួយគឺមូលហេតុផ្ទាល់ខ្លួនគឺមកបញ្ឈឺចៅអ៊ីច ਿਲ កចុងក្រោយជូកលៀងយំស្រែកក្រំតែជាការសំដែងទេព្រោះយើងឃើញនៅពេលគាត់ទៅនិយាយគ្នាជាមួយនឹងផាងថងក្នុងទីមស្រានឹងគឺគាត់សើចក្អាកក្អាយជារឿងធម្មតារបស់គាត់ម្យ៉ាងទៀតអត់មានហេតុផលអីដែលជូកលៀងត្រូវខូចចិត្តចំពោះការស្លាប់របស់ចៅអ៊ីទេ ជៅអ៊ីស្លាប់បាត់កាន់តែងាយស្រួលតុបតលជាមួយនឹងតុងអ៊ូព្រោះក្រៅពីជៅអ៊ីទៅអត់មានអ្នកណាគេឲ្យយបល់អ្វីលាវប៉ីទេទីពីរគឺមូលហេតុសម្ព័ន្ធណាមុតវាគឺជាទូនទីរបស់ជូកូលៀងចំនួនមកឲ្យលាវប៉ីមកចូលរួមបនសពលាវប៉ីមិនអាចមកតុងអ៊ូវានទេព្រោះលើកមុនមកបិះនឹងអស់ជីវិតម្ដងហើយជូកូលៀងវិញគឺខកគ្នាអត់មានអ្នកណាគេចង់ចាប់គាត់ទេម្យ៉ាងទៀតជូកាជីងនឹងលូស៊ូក៏នៅទីនោះដែរអញ្ចឹងគាត់មានសวัสดิភាពជាងលាវប៉ី តបសម្ពន្ធមិត្តត្រូវតែសំដែងការគ្រប់ដល់មេតបធំចឹងហើយមូលហេតុទី3ខ្ញុំកថាជាមូលហេតុដែរច្បាស់លាស់ជាងគេគឺឆ្លិលអាកាសបនសពចៅអ៊ីគឺជាពេលវេលាដែលមន្ត្រីធំធំនិងមនុស្សប្រកាយប្រកាយនៅតុងអ៊ូទាំងអស់មកជួបជុំគ្នាជូកលៀងមកដើម្បីសើបការថាអ្នកណាគេខ្លះនៅតុងអ៊ូហើយអ្នកណាគេខ្លះដែលកត់អាចយកទៅជួយលាវប៉ៃបាន នៅតងអ៊ូសម្បោមនុស្សប្រកាយប្រកាយអញ្ចឹងបើសិនជាគាត់មកមកជើងអាចរស់បានម្នាក់ឬក៏ពីរនាក់ហ្នឹងគឺជារឿងល្អសម្រាប់គាត់ដោយសារតែគាត់មកចូលរួមបនស័ព្ទហ្នឹងហើយបានជាជូកលៀងបានជួបគ្នាជាមួយនឹងផាងថងដែលជាអ្នកស្គាល់គ្នាពីមុនមកហើយក៏បានដូចជាឲ្យតម្រយទៅផាងថងថាឲ្យទៅរលิวបៃតំបីចេញបំរើភាយសមត្ថភាពរបស់គាត់ក្នុងសង្គ្រាមជូកលៀងមិនមែនមកជួយណໍາនាំចៅអ៊ីជ្រើសចំក្រោយ ឬមកបង្ហាញថាគាត់ដឹងខ្លួនខុសពីអវ័យដែលគាត់បានធ្វើចំពោះចៅអ៊ីទេគាត់គ្រាន់តែមកដើម្បីមូលហេតុខាងលើដែលខ្ញុំនិយាយមកហ្នឹងអញ្ចឹងបើសិនជាអ្នកអនគ្នាមានមូលហេតុផ្សេងទៀតអាចក្លេះជា comment មកបានដើម្បីឲ្យអ្នកដែលគាត់សួរហ្នឹងគាត់ទទួលបានហេតុផលច្រើនទៅគាត់អាចវាយរំលាយខ្លួនឯងថាមូលហេតុអីបានជាមកយមនៅនឹងបនសពចៅអ៊ីប៉ុន្តែអវ័យដែលយើងដឹងគឺមិនមែនយមដោយសារតែអណិតឬក៏សំណោះចៅអ៊ីទេ ជុកលៀងជាមួយនឹងចៅអ៊ីអត់មានមនោសញ្ចេតនាដោះទាំងទេទោះបីជាធ្វើការជាមួយគ្នាហើយយើងអាចនិយាយថាជាមនុស្សដែលស្គាល់ជិតគ្នាក៏ដោយប៉ុន្តែមនោសញ្ចេតនាពួកគាត់អត់ដល់កម្រិតហ្នឹងទេ